ហើយមុនបងប្អូនទៅអត់មើល តើតើនៅក្នុងធុងហ្នឹងខ្ញុំមានប្រមាណអីប្រមាណអញ្ចឹង ហើយចាក់មកមើលកាប៉េះប៉េះបងប្អូន បាទ អេបាទ ចាប់ដើមរើសទៀតហើយបងប្អូន បាទ។ ហើយបងប្អូនចាស់ចាស់ដូចខ្ញុំបាទហើយបងប្អូន តនេនៅផ្ទះណា បងប្អូនអាចចិញ្ចឹមបាន មិនចំណាយលុយកាក់អី។ ហើយនៅក្នុងខាងលើវីដេអូរបស់ខ្ញុំហ្នឹង ខ្ញុំមាន link Facebook របស់ខ្ញុំដាក់ពូស្រស់ដូចគ្នា ប៉ុន្តែភាសាខ្មែរ បងប្អូននៅចុច link ហ្នឹងទៅ បងប្អូនឃើញពូស្រស់ហើយបងប្អូន បាទ។ ពូស្រស់ ផេកពូស្រស់ហ្នឹងគឺចែកម្លែកពីការចិញ្ចឹមដួងដូចគ្នា ហើយមួយភាសាអង់គ្លេសខ្ញុំដាក់ពូស្រស់ បាទ ហើយដល់ Facebook ខ្ញុំដាក់ពូស្រស់ដែរ ប៉ុន្តែភាសាខ្មែរបងប្អូនណា។ ហើយបងប្អូនចូលទៅមើល link ក្នុង Facebook YouTube របស់ខ្ញុំនោះឃើញហើយបងប្អូន បាទ ឃើញ link របស់ខ្ញុំហើយ ដើម្បីចូលទៅ link របស់ខ្ញុំ បាទ បងប្អូនឃើញហើយណា។ ខ្ញុំនឹងដាក់ link ដល់បងប្អូនទាំងអស់គ្នា បាទ ឲ្យបងប្អូនទៅតាមដានថា អេបាទ ការចិញ្ចឹមដួងរបស់ខ្ញុំមានពិតមែនបងប្អូន បាទ មិនកុហក មិនភូតមិនភ័រទេបងប្អូន បាទ។